តោះសួស្តីម្ដងទៀតថ្ងៃនេះចង់ចែករំលែកបន្តិចពាក់ព័ន្ធទៅនឹង built-in function ហើយនឹង user defined function ចឹងយើងចូលទៅ Mathcad ទាំងអស់គ្នាអូខេខ្ញុំបើកថ្មីមួយសិនខ្ញុំជ្រើសយកពី template ដែលមានស្រាប់ខ្ញុំអត់ចង់សេរីកដាឲ្យច្រើនទេព្រោះហ្នឹងខ្ញុំបានបង្ហាញពីមេរៀនមុនហើយតាមពិតយើងអាច set default នៅពេលដែលយើងបើកមកចូលกระดาษប្រភេទហ្នឹងតែម្ដងកេមប្រភេទហ្នឹង font ប្រភេទហ្នឹងតែម្ដងក៏បានដែរគ្រាន់តែថាបើសិនជាយើងធ្វើអញ្ចឹងវាមានតែមួយជំរើសអញ្ចឹងអូខេអញ្ចឹងខ្ញុំបិទចាស់ចោលតោះអញ្ចឹង function ដែលមាននៅក្នុងកម្មវិធី Mathcad វាមានច្រើនវាមាន built-in ច្រើនណាស់ built-in ស្អីគេថា built-in function built-in function ហ្នឹងមានន័យថា function ដែល Mathcad គេបង្កើតមកឲ្យយើងប្រើស្រាប់ហ្នឹងដូច built-in function ហ្នឹងដូចសនិះកុសអីជាដើមហ្នឹងអាហ្នឹងគេហៅថា built-in function ហើយអូខេ like this នឹងសិតតែជា built-in function ហើយ built-in function មានច្រើនណាស់អញ្ចឹងយើងចូល function នេះមកក្នុងនេះវាមានមួយចំនួនវាបែងចែកជា folder ផ្សេងហើយនេះគឺទាំងអស់អញ្ចឹងយើងចង់ដឹងថាមានស្អីគេខ្លះយើងមើលក្នុងនោះមកនឹងសិតតែជា built-in function ហើយគឺច្រើនមែនទែនតាមពិតទៅក្នុង Mathcad វាមានច្រើនប៉ុន្តែជាក់ស្ដែងអ្នកប្រើប្រាស់កម្មវិធី Mathcad ហ្នឹងគឺមិនសូវជាប្រើ built-in function ហ្នឹងប្រហែលទេប៉ុន្តែនៅក្នុង Mathcad លើសពី built-in function គឺយើងអាចបង្កើត function ដែលខ្លួនឯងអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញថ្ងៃនេះគឺបង្ហាញពាក់ព័ន្ធទៅនឹង function ការបង្កើត function ដែលខ្លួនឯងដើម្បីយកទៅប្រើប្រាស់ការបង្កើត function ខ្លួនឯងនឹងបង្កើតមិនឧទាហរណ៍ខ្ញុំចង់គណនាអីមួយណាខ្ញុំចង់ធ្វើតែរូបមន្តមួយខ្ញុំថា square ឧទាហរណ៍តាមពិតវាមានហើយវាមានហើយឥឡូវខ្ញុំដាក់ថា square sqr of x equal to okay x square like this អញ្ចឹងខ្ញុំទៅសេប៉ុណ្ណឹងខ្ញុំទទួលបាន user define function មានន័យថាខ្ញុំ define function មួយដែលខ្លួនឯងខ្ញុំបង្កើត function ទៅប្រើខ្លួនឯងចឹងហើយក្រោយអញ្ចឹងខ្ញុំចង់រក square ខ្ញុំអត់វាយ x ការ៉េខ្ញុំអាចវាយអញ្ចេះក៏ដូចគ្នាដែរ of 2ស្មើ4អញ្ចឹងវាដូចគ្នាហ្នឹងគឺជា define function ដែលខ្ញុំបានបង្កើតដែលខ្ញុំបាន define 3ឃើញទេអញ្ចឹងថ្ងៃក្រោយទៅគឺខ្ញុំអត់ប្រើការ៉េចឹងក៏បានតែខ្ញុំប្រើនេះក៏បានដោយសារខ្ញុំជំនួសវាដោយ function នេះហើយវា function ថ្មី sqr ហ្នឹងគឺជំនួសឲ្យការ៉េហ្នឹងហើយអញ្ចឹងខ្ញុំគាត់ឲ្យវាយអញ្ចឹងក៏ចេញលទ្ធផលដែរណាហ្នឹងគឺជាការបង្កើត function ទុកប្រើដោយខ្លួនឯងនឹងជំរើសទី1យើងអាចប្រើបានច្រើនណាដល់ពាក់ព័ន្ធនឹងការគណនាដូចជាខ្ញុំចង់គណនាផ្ទៃកាឡារង្វង់យើងស្មើគេស្មើ pi d ការ៉េលើ4ខ្ញុំមានឧទាហរណ៍ថាខ្ញុំមានរង្វង់មួយដែលមានកម្មឬក៏អង្កត់ផ្ចិតស្មើអង្កត់ផ្ចិតស្មើ4ម៉ែត្រណារង្វង់មានអង្កត់ផ្ចិតស្មើ4ម៉ែត្រហើយខ្ញុំចង់គណនារកarea អញ្ចឹង area វាស្មើគេស្មើ pi គុណឲ្យគេ d ការ៉េលើម៉ានលើ4អញ្ចឹងវាស្មើប៉ុណ្ណឹងម៉ែត្រការ៉េ 12.56 ម៉ែត្រការ៉េឃើញទេអញ្ចឹង 12.56 ម៉ែត្រការ៉េចុះបើសិនក្នុងវងនឹង1ម៉ែត្រវាស្មើប្រមាណការ1ម៉ែត្រគឺវាឃើញ 0.785 ម៉ែត្រការ៉េប៉ុន្តែខ្ញុំចង់បង្កើតខ្ញុំចង់ define function មួយថ្មីដើម្បីគណនារកផ្ទៃកាឡាក្នុងវងខ្ញុំដាក់ថា circle area ខ្ញុំដាក់អញ្ចឹង of day equal to pi
d square over 4 dânខ្ញុំបាន define function ថ្ងៃក្រោយខ្ញុំចង់គណនាគឺខ្ញុំប្រើគេ circle a area of 1ចឹងវានឹងស្មើដូចខាងលើដែរចឹងយើងចង់គណនាយើងអាចចាំបាច់វាយដដែលរហូតទេបើសិនជាយើងបង្កើត function យើង define function យើងអាចប្រើប្រាស់បានណាអញ្ចឹងខ្ញុំចង់ប្រើដដែលហ្នឹងដើម្បីគណនាដដែលហ្នឹងគឺខ្ញុំមក2បើសិនជាកម្មវាស្មើគាត់ចិត្តស្មើ2គឺស្មើប៉ុណ្ណេះអញ្ចឹងហ្នឹងគឺគេ circle area of នៅពេលដែលយើងបំពេញត្រូវចាំកន្លែងនេះគឺជា diameter យើងអ្នកបង្កើតខ្លួនឯងយើងត្រូវដឹងបើយើងបង្កើតកម្មអញ្ចឹងរូបមន្តហ្នឹងវាត្រូវបដូរអញ្ចឹងវាបដូរអញ្ចឹងបើយើងបង្កើត diameter យើងត្រូវតែបំពេញជា diameter មួយទៀតយើងអាចបង្កើតដើម្បីសម្រួលក្នុងការរករបស់យើងឧទាហរណ៍ថាខ្ញុំចង់មាន x1 x ស្មើ2 x ស្មើ2ហើយខ្ញុំចង់គណនាតម្លៃ y ដែលស្មើ y ប៉ុណ្ណឹងដល់ពេលក្រោយទៀតខ្ញុំត្រូវប្រើ x ស្មើ4តើ y ស្មើប្រមាណឧទាហរណ៍អញ្ចឹងណា y ដដែលនេះស្មើប្រមាណវិញខ្ញុំស្មើអញ្ចឹងវាពិបាកអញ្ចឹងដើម្បីការគណនាគឺប្រៀបដូចជាអនុគមនៃស្អីមួយអញ្ចឹងដែលយើងតែងសរសេរជាអនុគមណាពេលយើងសរសេរជាអនុគមវាមានន័យអញ្ចឹងការបង្កើត function ហ្នឹងគឺជាការបង្កើត function តែមួយនឹងឯងមិនបាច់ឆ្ងល់ទេយើងវាដូចតែគ្នានឹងការសរសេរពីលើហ្នឹងអត់មានអីខុសគ្នាទេចឹងខ្ញុំប្រើ y នៃ x ចេះតែម្ដងខ្ញុំអាចសរសេរអញ្ចឹងបានស្មើប៉ុណ្ណេះខ្ញុំ copy យកមកត្រឹមនេះcopy យកដាក់មកចឹងបន្ទាប់ពីយើងបង្កើតចឹងហើយយើងអាចទៅសេតម្លៃ x ហ្នឹងប្រមាណចឹងវានឹងចេញឧទាហរណ៍ខ្ញុំដាក់ថា y នៃ10អញ្ចឹងទៅស្មើy នៃ3អញ្ចឹងទៅស្មើy នៃ4អញ្ចឹងទៅស្មើអញ្ចឹងគឺអនុគមគឺយើងបង្កើតអនុគមខ្លួនឯងគឺយើងបង្កើតអញ្ចឹងណាយើងមិនមែនបង្កើតតែអនុគមរបៀបអញ្ចឹងទេភូមិធាអញ្ចឹងទេអនុគមផ្សេងដូចខ្ញុំបានឧទាហរណ៍2 3កន្លងមកហ្នឹងអញ្ចឹងអាហ្នឹងគឺការបង្កើតអនុគមគឺយើងប្រើដើម្បីអញ្ចឹងហើយមួយទៀតការបង្កើតអនុគមហ្នឹងមិនមែនបានតែមួយអញ្ញត្តិទេយើងអាចបង្កើតដល់2 3 4អញ្ញត្តិតាមដែលយើងចង់បានឧទាហរណ៍ថាខ្ញុំចង់គណនាគេផ្ទៃកន្លះរបស់ចតុកោណ rect area អូខេ rect area equal to rect area of BH equal to B multiplied by H ជាងខ្ញុំបានអនុគមនឹងខ្ញុំចង់គណនានៅពេលដែលខ្ញុំស្គាល់បណ្ដោយនឹងទទឹងគឺខ្ញុំគណនាបានហើយខ្ញុំដាក់ថា rect area ពី3អញ្ចឹងវាស្មើ6អានឹងអញ្ចឹងខ្ញុំចង់គណនាអីមាន3តង់4តង់ខ្ញុំដាក់ច្រើនទៅឧទាហរណ៍ថាខ្ញុំដាក់ថា happy function យើងដាក់ជាមួយក៏បាន happy function of a b c d អូខេ a b c d ហ្នឹងគឺស្មើឲ្យ a ស្វ័យគុណ b លើ c លើ b ដក c គុណឬការ៉េនៃ d đóណាអញ្ចឹងដល់ពេលខ្ញុំចង់គណនា happy function គឺយើងបំពេញតម្លៃគ្រប់តាមការកំណត់របស់យើងមក happy function of ឧទាហរណ៍ថា a1 b2 c3 d4 ចាំមកដក2រឿងរ៉ាវគឺប៉ុណ្ណឹងអញ្ចឹងការបង្កើតអនុគមមានច្រើនហើយមួយទៀតយើងអាចតម្លៃរបស់argument គេហៅ argument អញ្ចឹងក្នុងនេះអានេះគេហៅអ្វីដែលយើងត្រូវបំពេញអានេះគេហៅ argument នៅក្នុងភាសារបស់ Mathcad គេហៅថា argument អញ្ចឹងតម្លៃនេះវាមិនចាំបាច់តែយើងចាំវាយក្រោយយើងអាចបង្កើតមុនក៏បានដែរណាយើងអាចបង្កើតមុនក៏បានដែរអញ្ចឹងឧទាហរណ៍ថាខ្ញុំមាន j1 equal to 1ហ្នឹង j2 ឧ
to 2 J3 equal to 3 J4 equal to 4 chứ chúng anhប្រើ happy function ដោយប្រើអ្វីដែលយើងបានកំណត់នឹងហើយក៏បានដែរយើងមិនចាំបាច់ទៅវាយជាលេខទេthôi happy function of J1 sorry ហើយយើងខុស J1 J2 J3 and J4 ជាងវាស្មើគ្នាដូចគ្នាអញ្ចឹងនៅក្នុង Mathcad ពាក់ព័ន្ធទៅនឹង user defined function គឺយើងបង្កើតបែបអញ្ចឹងគឺយើងបង្កើត function ប្រើខ្លួនឯងអញ្ចឹងនៅក្នុងនេះវាសាមញ្ញប៉ុន្តែអាការដែលសាមញ្ញដំបូងហ្នឹងហើយដែលធ្វើយើងបែកគំនិតយើងអាចទៅសរសេរជាអនុគមផ្សេងណានៅពេលដែលស្មុគស្មាញយើងត្រូវការប្រើដដែលគឺយើងត្រូវបង្កើតវាហើយប៉ុន្តែបើសិនជាយើងគណនាតាមម្ដងមួយកាលអាហ្នឹងយើងអត់ចាំបាច់ទេប៉ុន្តែអ្វីដែលការងារដែលយើងធ្វើដដែលហើយពាក់ព័ន្ធនឹងអាចថាវាចូលក្នុងនៃអនុគមហ្នឹងគឺយើងត្រូវបង្កើតអនុគមដល់ខ្លួនឯងដើម្បីងាយស្រួលនៅក្នុងការគណនាចំពោះប្រមាណវិធីណាដែលមានភាពសាមញ្ញអញ្ចឹងណា